ខ្ញុំសូមបន្តផ្ដល់ជូននូវព័ត៌មានវិវត្តទាក់ទងទៅនឹងស្ថានភាពនៃសង្គ្រាមរុស្ស៊ីនិងអ៊ុយក្រែនពិសេសជុំវិញសមរភូមិថ្មីគឺនៅលើទឹកដីរបស់ប្រទេសរុស្ស៊ីដែលកំពុងមានវត្តមានរបស់យោធាអ៊ុយក្រែននៅលើនោះព្រោះតែសេចក្ដីជូនលោកវ្លាឌីមៀរសេឡេនស្គីប្រធានាធិបតីរបស់ប្រទេសអ៊ុយក្រែនបានលើកឡើងថាទាហានរបស់ខ្លួននៅលើទឹកដីរុស្ស៊ីគឺនៅក្នុងតំបន់ខឺស្ក លោកសេឡេនស្គីប្រធានាធិបតីអ៊ុយក្រែនបាននិយាយកាលពីថ្ងៃពុធទី28ខែសីហាឆ្នាំ2021នេះសប្តាហ៍នេះថាទាហានអ៊ុយក្រែនបានកាន់កាប់តំបន់ជាច្រើនបន្ថែមទៀតហើយនៅក្នុងតំបន់ខឺស្ករបស់រុស្ស៊ីដោយមានបញ្ជាការលោកអូឡេកសាន់ដឺស៊ីស្គីបានរាយការណ៍ពីប្រតិបត្តិការនៅក្នុងតំបន់ខឺស្កលោកសេឡេនស្គីបាននិយាយនៅក្នុងសន្ទរកថាតាមវីដេអូប្រចាំថ្ងៃរបស់លោកកាលពីល្ងាចថ្ងៃពុធថាពួកលោកបន្តពង្រីកដែនដីឲ្យនៅក
ដែលបានចុះហត្ថលេខាលើកទី 26 ខែសីហាឆ្នាំ 2024មកវិញលោកសេលេនស្គីបាននិយាយនៅក្នុងសន្ទរកថារបស់លោកថាពួកលោកត្រូវតែយល់ផងដែរនៅពេលដែលបច្ចុប្បន្ននេះ បាទពួកលោកបានផ្ទេរទៅឲ្យរុស្ស៊ីមានន័យថាពួកគេមិនអាចដាក់សម្ពាធបន្ថែមទៀតទៅលើតំបន់ដូណេតរបស់អ៊ុយក្រែនទេទោះយ៉ាងណាលោកសេលេនស្គីក៏បានកត់សម្គាល់ផងដែរថាស្ថានភាពនៅក្នុងទីក្រុងពូក្រូវនិងទិសដៅផ្សេងទៀតនៅក្នុងតំបន់ដូណេតគឺពិបាកលោកនិយាយថាកិច្ចខិតខំប្រឹងប្រែងសំខាន់ៗរបស់រុស្ស៊ីនិងកម្លាំងច្រើនបំផុតរបស់ពួកគេបានប្រមូលផ្តុំនៅទីនោះហើយភាពធន់នៃអង្គភាពរបស់ពួកលោកនីមួយៗសមត្ថភ
ងថារុស្ស៊ីកំពុងតែប្រឈមទៅនឹងការលំបាកខ្លាំងនៅក្នុងការវាយលុកដណ្ដើមយកតំបន់ខឺស្របស់ខ្លួនពីកណ្ដាប់ដៃទាហានអ៊ុយក្រែនត្រឡប់មកវិញដោយតែអ្នកជំនួញបានដឹងគឺកាលពីថ្ងៃទី6ខែសីហាគឺជាង3សប្ដាហ៍មុននេះទាហានជាង 1,000 នាក់របស់អ៊ុយក្រែនអមទៅដោយរថក្រោះរថពាសដែកនិងយានដ្រូនរាប់ពាន់គ្រឿងបានវាយសម្រុកចូលទៅក្នុងតំបន់ខឺស្ភាគខាងលិចនៃប្រទេសរុស្ស៊ីគឺជាដែនដីមួយជាប់ជាមួយនឹងអ៊ុយក្រែនហើយនេះត្រូវបានគេមើលឃើញថាជាការដាក់សម្ពាធជាថ្មីទៀតមិនធ្លាប់មានចាប់តាំងពីក្រោយសង្គ្រាមលោកលើកទី2មកទៅលើប្រទេសរុស្ស៊ីនាយករងទីភ្នាក់ងារចារកម្មកណ្ដាល CIA របស់សហរដ្ឋអាមេរិកលោក David Cohen បាននិយាយនៅថ្ងៃពុធទី28ខែសីហាឆ្នាំ2024ម្សិលមិញនេះថាប្រធានាធិបតីរុស្ស៊ីលោក Vladimir Putin នឹងបើកការវាយបកទ្រង់ទ្រាយធំដើម្បីព្យាយាមដណ្ដើមយកទឹកដីនៅក្នុងតំបន់ Kursk ដែលកងទ័ពអ៊ុយក្រែនកាន់កាប់យកមកវិញប៉ុន្តែកម្លាំងរុស្ស៊ីនឹងជួបប្រទះនឹងការប្រយុទ្ធបែបលំបាកលោក Cohen បានប្រាប់សន្និសីទឧស្សាហកម្មសន្តិសុខជាតិថាសារៈសំខាន់នៃការវាយលុករបស់អ៊ុយក្រែនដែលបានគ្រប់គ្រងលើផ្ទៃដីប្រហែល777គីឡូម៉ែត្រក្រឡានៃតំបន់ព្រំដែនរុស្ស៊ីនេះនៅតែត្រូវបានគេមើលឃើញកងកម្លាំងអ៊ុយក្រែនបានវាយទម្លុះឆ្លងកាត់ព្រំដែនភាគខាងលិចរបស់រុស្ស៊ីចូលទៅតំបន់ខឺស្នេះតាំងពីថ្ងៃទី6ខែសីហានៅក្នុងការវាយលុកដ៏គួរឲ្យភ្ញាក់ផ្អើលមួយដែលពេលនេះនៅតែបន្តនៅឡើយគណៈដឹកទីក្រុងគៀវនិយាយថាខ្លួនមិនមានចេតនានៅក្នុងការដាក់បញ្ចូលតំបន់ដែលកាន់កាប់នោះទីហានអ៊ុយក្រែនកំពុងសាងសង់ខ្សែការពារហើយហាក់ដូចជាបង្ហាញថាពួកគេមានបំណងរក្សាទឹកដីមួយចំនួននៃតំបន់នោះមួយរយៈអ៊ុយក្រែនបានអះអាងពីការដណ្ដើមតំបន់តាំងទីលំនៅចំនួន100កន្លែងនៅក្នុងការលុកលុយរបស់ខ្លួនចូលទៅក្នុងតំបន់ខឺស្របស់រុស្ស៊ីគណៈកម្លាំងទីក្រុងមូស្គូបន្តវាយរុលនៅតំបន់ដូណេតភាគខាងកើតដែលជាសមរភូមិចាស់ដែលសង្គ្រាមមិនទាន់បញ្ចប់នៅឡើយនៅលើទឹកដីអ៊ុយក្រែនជាថ្មីម្ដងទៀតប្រទេសរុស្ស៊ីបានព្រមានដល់សហរដ្ឋអាមេរិកពីសង្គ្រាមលោកលើកទី3ជួយវិញបញ្ហានៅអ៊ុយក្រែនប្រទេសរុស្ស៊ីបាននិយាយថាលោកខាងលិចកំពុងតែប្រឡែងលេងជាមួយភ្លើងដោយពិចារណាអនុញ្ញាតឲ្យអ៊ុយក្រែនវាយប្រហារចូលជ្រៅទៅក្នុងប្រទេសរុស្ស៊ីជាមួយនឹងមីស៊ីលរបស់លោកខាងលិចហើយបានព្រមានសហរដ្ឋអាមេរិកកាលពីថ្ងៃអង្គារទី27ខែសីហាថាសង្គ្រាមលោកលើកទី3នឹងមិនមែនកើតឡើងតែនៅអឺរ៉ុបនោះទេអ៊ុយក្រែនបានវាយប្រហារតំបន់ខឺស្ភាគខាងលិចរបស់រុស្ស៊ីតាំងពីថ្ងៃទី6ខែសីហាហើយបានដណ្ដើមយកទឹកដីមួយចំណែកនៅក្នុងការវាយប្រហារពីបរទេសដ៏ធំបំផុតលើរុស្ស៊ីចាប់តាំងពីសង្គ្រាមលោកលើកទី2មកមិនដែលមានលោកប្រធានាធិបតី Vladimir Putin របស់រុស្ស៊ីបាននិយាយថានឹងមានការឆ្លើយតបដ៏សាកសមពីរុស្ស៊ីចំពោះការវាយប្រហារនេះលោក Sergey Lavrov ដែលបានបំរើការជារដ្ឋមន្ត្រីការបរទេសរបស់លោក Putin អរិយៈពីជាង20ឆ្នាំបាននិយាយថាលោកខាងលិចកំពុងស្វែងរកការកើនឡើងបន្ថែមទៀត
ក្នុងសង្គ្រាមអ៊ុយក្រែនហើយកំពុងរកបញ្ហាដាក់ខ្លួនដោយពិចារណាលើសំណើរបស់អ៊ុយក្រែនក្នុងការបន្ធូរបន្ថយការរឹតបន្តឹងការប្រើប្រាស់អាវុធដែលផ្គត់ផ្គង់ដោយសម្ព័ន្ធមិត្តលោកខាងលិចពិសេសពីសហរដ្ឋអាមេរិក ត្រាប់តាំងពីបើកប្រតិបត្តិការយោធាពិសេសលើអ៊ុយក្រែននៅឆ្នាំ2022មកលោកពូទីនបានព្រមានម្ដងហើយម្ដងទៀតពីហានិភ័យនៃសង្គ្រាមដ៏ទូលំទូលាយដែលពាក់ព័ន្ធនឹងមហាអំណាចនុយក្លេអ៊ែរធំបំផុតរបស់ពិភពលោកទោះជាលោកបាននិយាយថារុស្ស៊ីមិនចង់មានចំនួនជាមួយសម្ព័ន្ធមិត្តណាតូដែលដឹកនាំដោយសហរដ្ឋអាមេរិកក៏ដោយ បាទទូរទស្សន៍ជាតិនិយាយទៅកាន់ព័ត៌មានវត្តអំពីបញ្ហាសង្គ្រាមរុស្ស៊ីនិងអ៊ុយក្រែនលោកប្រធានាធិបតីអ៊ុយក្រែនវ្លូឌីមៀរហ្សេឡែនស្គីបានលើកឡើងថា លោកនៅតែជំរុញឲ្យមានការចរចាផ្នែកសន្តិភាពបាទរឿងការឈានទៅបញ្ចប់សង្គ្រាមរវាងរុស្ស៊ីនិងអ៊ុយក្រែនប៉ុន្តែក្នុងនោះខាងភាគីអ៊ុយក្រែនត្រូវតែមានជំហររឹងមាំជាមុនសិនហើយក្នុងនោះអ៊ុយក្រែននឹងរៀបចំឲ្យក៏ពិភាក្សាបញ្ហានេះបានល្អល្អជាមួយនឹងសហរដ្ឋអាមេរិក ប្រធានាធិបតីអ៊ុយក្រែនលោកវ្លូឌីមៀរហ្សេឡែនស្គីបានយាយការពីថ្ងៃអង្គារទី22ខែសីហាឆ្នាំ2024នៅសន្និសីទថាសង្គ្រាមជាមួយរុស្ស៊ីនៅទីបំផុតនឹងត្រូវបញ្ចប់ដោយការសន្ទនាប៉ុន្តែទីក្រុងគៀវត្រូវតែស្ថិតនៅក្នុងជំហររឹងមាំនៅក្នុងការចរចានោះហើយថាលោកនឹងបង្ហាញផែនការបញ្ចប់សង្គ្រាមនេះដល់ប្រធានាធិបតីអាមេរិកជូបៃដិននិងបាយតាភីប្រធានាធិបតីបន្ទាប់ដ៏មានសក្តានុពលទាំងពីរនាក់របស់សហរដ្ឋអាមេរិក ថ្លែងនៅក្នុងសន្និសីទសារព័ត៌មានមេដឹកនាំអ៊ុយក្រែនរូបនេះបានយល់ថាការវាយលុករយៈពេល3សប្តាហ៍របស់ក្រុងគៀវចូលទៅក្នុងតំបន់ខឺស្ករបស់រុស្ស៊ីគឺជាផ្នែកមួយនៃផែនការបញ្ចប់សង្គ្រាមនោះប៉ុន្តែវាក៏រួមបញ្ចូលនូវជំហានផ្សេងទៀតលើផ្នែកសេដ្ឋកិច្ចនិងការទូតផងដែរ លោកសេឡែនស្គីបានប្រាប់អ្នកសារព័ត៌មាននៅក្រុងគៀវពីសង្គ្រាមដែលបានចាប់ផ្ដើមតាំងតែពីខែកុម្ភៈឆ្នាំ2022នេះថាចំណុចសំខាន់នៃផែនការនេះគឺបង្ខំឲ្យរុស្ស៊ីបញ្ចប់សង្គ្រាមហើយពួកលោកពិតជាចង់បានសន្តិភាពមកវិញណាស់រួមទាំងភាពយុត្តិធម៌សម្រាប់អ៊ុយក្រែនជាហេតុដែលពួកលោកត្រៀមផែនការបញ្ចប់សង្គ្រាមនេះឡើង យន្តហោះចម្បាំងអេស-16ផលិតដោយមហាអំណាចលេខ1នៅលើលោកគឺអាមេរិកាំងបានសម្ដែងមហិទ្ធិឫទ្ធិជាផ្លូវការនៅក្នុងដែនអាកាសអ៊ុយក្រែនហើយនៅពេលនេះដោយបានបាញ់កំទេចមីស៊ីលរបស់រុស្ស៊ីបានយ៉ាងភ័យភ័យអំឡុងរុស្ស៊ីវាយប្រហារទ្រង់ទ្រាយធំមកលើអ៊ុយក្រែននេះបើយោងតាមការអ้างរបស់លោកប្រធានាធិបតីវ្លូឌីមៀរហ្សេឡែនស្គី លោកសេឡែនស្គីបានបញ្ជាក់ការពីថ្ងៃពុធម្សិលមិញថាយន្តហោះចម្បាំងអេស-16ត្រូវបានដាក់ពង្រាយជាលើកដំបូងដើម្បីស្ទាក់ចាប់មីស៊ីលរបស់រុស្ស៊ីអំឡុងពេលរុស្ស៊ីវាយប្រហារទ្រង់ទ្រាយធំលើអ៊ុយក្រែនកាលពីថ្ងៃច័ន្ទមេដឹកនាំរបស់ពូកែវហាសាប់រូបនេះបានបន្តថាជាក់ស្ដែងយន្តហោះចម្បាំងអេស-16ធ្វើការងារបានល្អណាស់ វាបានជួយយើងស្ទាក់ចាប់នឹងបាញ់កំទេចមីស៊ីលរបស់រុស្ស៊ីបានមួយចំនួនធំគណៈរុស្ស៊ីវាយប្រហារនៅក្នុងទ្រង់ទ្រាយយ៉ាងធំសម្បើមនោះថ្មីត្បិតសរសើរយន្តហោះចម្បាំងអេស-16មិនដាច់ពីមាត់ប៉ុន្តែលោកសេឡែនស្គីនៅតែនិយាយថាវាមិនទាន់គ្រប់គ្រាន់ទេហើយលោកក៏បានអំពាវនាវសុំឲ្យសម្ព័ន្ធមិត្តបញ្ជូនយន្តហោះចម្បាំងមួយប្រភេទនេះមកបន្ថែមទៀតផងដែរ រដ្ឋសមាជិកមួយចំនួនរបស់អង្គការណាតូរួមមានអាមេរិកបារាំងបូលហ្គារីដាណម៉ាកហូឡង់បេហ្ស៊ីកាណាដាលុយសេមបូនអ័រវេប៉ូឡូនប៉ូទុយហ្គាល់រូម៉ានីនិងស៊ុយអែតជាដើមបានសន្យាបរិច្ចាក់យន្តហោះប្រភេទនេះទៅឲ្យទីក្រុងគៀវកាលពីឆ្នាំមុនប្រទេសទាំងនោះបានបង្កើតសម្ព័ន្ធ F-16ដើម្បីសម្រួលដល់ការដឹកជញ្ជូននិងរៀបចំកម្មវិធីបណ្ដុះបណ្ដាលអ្នកបើកបររបស់អ៊ុយក្រែនផងដែរ គណៈគ្មានការកំណត់ការបរិច្ឆេទច្បាស់លាស់នោះគេរំពឹងថាអ៊ុយក្រែនអាចនឹងទទួលបានយន្តហោះចម្បាំង F-16 នេះប្រហែលជា 85 គ្រឿងថ្មីត្បិតអ៊ុយក្រែនអះអាងថាបាញ់កំទេចមីស៊ីលរបស់រុស្ស៊ីបានមួយចំនួនធំប៉ុន្តែក្រសួងការពារជារុស្ស៊ីបានអះអាងថាការវាយប្រហារការពីថ្ងៃច័ន្ទគឺត្រូវចំគោលដៅល្អល្អណាស់កន្លែងធម្មពលដែលគ្រប់គ្រងដោយឧស្សាហកម្មការពារជារបស់អ៊ុយក្រែននិងអាកាសយានដ្ឋានជាច្រើនកន្លែងដែលរក្សាទុក ដែលផ្គត់ផ្គង់ដោយលោកខាងលេខជាដើមក៏ត្រូវបានកំទេចដែររីឯលោកឌីមីត្រីប៉ាស្កូវអ្នកនាំពាក្យវិមានក្រឹមឡាំងបាននិយាយថាយន្តហោះ F-16របស់អាមេរិកនេះមិនមែនជាថ្នាំវេទមន្តស្អីទេហើយថារុស្ស៊ីនឹងបាញ់ទម្លាក់ឲ្យទាល់តែអស់ចាំតែមើលទៅដឹងហើយ